នថ្ងៃនេះយើងនឹងនាំជូនលោកអ្នកអំពីអាហារបំពេញសុខភាពមួយដែលទទួលស្គាល់ដោយក្រសួងសុខាភិបាលចា៎ក្រសួងសុខាភិបាលទទួលស្គាល់ផលិតផលពន្លូតកម្ពស់ក្រូไฮប្រូថាអាចប្រើប្រាស់មិនប៉ះពាល់សុខភាពចា៎ក្រូไฮប្រូជាផលិតផលនាំចូលពីប្រទេសអាមេរិកពិតៗដែលទទួលស្គាល់និងត្រួតពិនិត្យដោយក្រសួងសុខាភិបាលថាជាផលិតផលមិនប៉ះពាល់សុខភាព 100% ដល់អ្នកប្រើប្រាស់បែបនេះហើយទើបទទួលបានការគ្រប់គ្រងពីអតិជនយ៉ាងច្រើនតាំងពីពេលចាប់ផ្ដើមរហូតមកដល់ពេលចាស់រហូតមកដល់ពេលបច្ចុប្បន្នថាជាផលិតផលមានគុណភាពពិតប្រាកដមែនដោយសារការទទួលស្គាល់ចាស់ទំនុកចិត្តបែបនេះហើយទៅក្រុមហ៊ុនសម្រាប់ពង្រីកនៅសាខារបស់ខ្លួនត្រឹមតែរយៈពេល1ឆ្នាំតែប៉ុណ្ណេះនេះបើតាមកញ្ញាសាយរៀងសេនាយកសាខាទី2របស់ក្រុមហ៊ុនអង្គរ Beauty បានប្រាប់ TNM ឲ្យចាស់ឲ្យដឹងកាលពីពេលថ្មីៗនេះកញ្ញាសាយរៀងសេបានបន្ថែមថាដោយឃើញការយកចិត្តទុកដាក់ពីក្រសួងសុខាភិបាលដែលជំរុញឲ្យអ្នកលក់ផលិតផលសុខភាពថែរក្សាសម្ផស្សតូចធំនានានឹងតាមបណ្ដាញសង្គម Facebook ត្រូវមានច្បាប់អនុញ្ញាតជៀសវាងនាំផលិតផលដែលគ្មានច្បាប់ដែលគ្មានគុណភាពនាំឲ្យអ្នកប្រើប្រាស់ជួបនៅបញ្ហាផ្សេងផ្សេងខាតទាំងពេលវេលាខាតទាំងថវិកានិងសុខភាពបែបនេះហើយទើបខាងក្រុមហ៊ុនសម្រាប់នាំចូលនិងចែកចាយនៅផលិតផលដែលអតិថិជនងាយស្រួលក្នុងការទិញយកទៅប្រើប្រាស់បច្ចុប្បន្នទទួលបានការជឿជាក់និងទំនុកចិត្តខ្ពស់អំពីគុណភាពនៃផលិតផលមួយនេះមិនតែប៉ុណ្ណោះប្រសិទ្ធភាពដែលមិនគួរឲ្យជឿសម្រាប់ផលិតផលក្រូไฮប្រូគឺអាចលូតកម្ពស់បានពី1ទៅ4សង់ទីម៉ែត្រក្នុងរយៈពេល1ខែមិនព្រួយបារម្ភនៅក្នុងការរីកទៅតឹងឬមួយក៏ឡើងគីឡូទេព្រោះជាប្រភេទអាហារបំពន់សម្បូរទៅដោយកាល់ស្យូមម៉ាញ៉េស្យូមសង្កសីជាតិរ៉ែដែលជំនួយដល់ការលូតលាស់របស់ឆ្អឹងនិងធ្មេញអាចប្រើប្រាស់បានទាំងបុរសស្ត្រីកុមារដែលមានអាយុចាប់ពី10ឆ្នាំឡើងទៅហើយក៏សូមឲ្យបងប្អូនដែលមានចំណាប់អារម្មណ៍ខ្ពស់ទៅលើការបញ្ជាទិញតាមប្រព័ន្ធអនឡាញឲ្យដឹងមុនថាបញ្ជាទិញសូមពិនិត្យឲ្យច្បាស់សិនថាតើផលិតផលនេះទទួលស្គាល់ពីក្រសួងសុខាភិបាលដែរឬទេដើម្បីជៀសវាងប្រើហើយមិនបានសមតាមប្រាថ្នាបែរជាប៉ះពាល់ដល់សុខភាពខាតទាំងលុយពេលវេលានៅសុខភាពទៀតចា៎បាទតើផលិតផលក្រូไฮប្រូចា៎ไฮប្រូបាទជាផលិតផលតាក់ទងទៅនឹងពន្លត់កម្ពស់កម្ពស់ចា៎អចោតាក់ទងទៅនឹងផលិតផលនេះកញ្ញាមានដឹងខ្លះហ៎ចា៎បើតាមនេះខ្ញុំដឹងក៏ដូចជាការ share តាមបណ្ដាញសង្គម Facebook ឬមួយក៏ក្រុមហ៊ុនអង្គរ Beauty ចា៎ឃើញថាការចែកចាយផលិតផលនេះពិតជាមានការទទួលស្គាល់យ៉ាងប៉ិតប្រកាសពីក្រសួងសុខាភិបាលដូចជាខាងបច្ចេកទេសបានបង្ហាញនេះយើងមានតារាងមួយបញ្ជាក់អំពីការទទួលស្គាល់ពីខាងក្រសួងយ៉ាងប៉ិតប្រកាសចាស់ហើយឃើញថាអតិថិជនភាគច្រើនដែលគាត់ទិញទៅញ៉ាំហើយគឺលូតកម្ពស់បានពី1ទៅ4សង់ទីម៉ែត្រក្នុងរយៈពេល1ខែគឺញ៉ាំអស់មួយកំប៉ុងចាស់ហើយលោកស្រីកម្ពស់ប្រហែលខ្ញុំហ៎ចូលកម្ពស់1ម៉ែត្រ8បាទអញ្ចឹងលើអាចអាបើសិនជានៅប្រាណអាចមានប្រសិទ្ធភាពអត់អាយុប្រហែលហើយតែ20ជាងចាបងប្អូនទៅតែសិក្សាអឺអាយុដែលក្រូไฮប្រូអាចឲ្យមានប្រសិទ្ធភាពណាពីអាយុ10ឆ្នាំរហូតដល់30ឆ្នាំដូច្នេះហើយខ្ញុំអាចតន់ពេលអញ្ចឹងហ្នឹងចាដូចនាងខ្ញុំអីខ្ពស់លើហើយដូច្នេះអត់ញ៉ាំបន្ថែមទេដោយសារតែញ៉ាំគ្រប់ហើយបាទអរគុណគឺថាសំខាន់គឺថាផលិតផលនេះគឺជាផលិតផលអាហារ1001ដែលទទួលស្គាល់ដោយក្រសួងសុខាភិបាលបាទអញ្ចឹងមានន័យថាជាឱកាសមួយសម្រាប់បងប្អូនដែលគាត់នៅវ័យអាចប្រើប្រាស់បានអញ្ចឹងអាចឲ្យគាត់សាកបានបាទព្រោះឲ្យឃើញថាប្រសិទ្ធភាពដល់កន្លងមកបើតាតេជុនគាត់ប្រើមានន័យថាមានប្រសិទ្ធភាពបាទចាំមានហើយក្រសួងសុខាភិបាលក៏បានបញ្ជាក់យ៉ាងច្បាស់ថាចាស់មិនមានសារជាតិកាឡូរីឬមួយក៏ជាតិខ្លាញ់ណាមួយដែលធ្វើឲ្យបងប្អូនដែលទទួលទានអាហារបំពន់សុខភាពក្រូไฮប្រូនេះហើយមានន័យថារីកទៅតឹងឬមួយក៏ឡើងគីឡូឡើងក្បាលពោះឡើងអីទេចាស់សំខាន់គឺពន្លត់កម្ពស់និងជួយដល់ឆ្អឹងនិងធ្មេញឲ្យរឹងមាំចាស់បាទអរគុណតាមការដឹងពីនាយកសាខាទី2កញ្ញាសៃរងសៃចុះណាបាទកញ្ញាសៃរងសៃនាយកសាខាទី2ខ្ញុំគួរដូចស្គាល់គាត់ណាចាអរគុណច្រើន